Swakumakan channel Sok Heng Ritda. Oleh temenung citra bandang ceng baman acneh pin rodai kani. Luk oleh kena sok share temenung citra bandang ceng pidem naik di cara rodai kani. Prosen baman ac nom krom besai kerohom Manchester United cneh pin rembuan bantenu. Krom besai kerohom bak rodai katamai kenang pin rembuan UEFA Champions League man mal on lute. Dai puki leng ceng krom yang boy kenang lata pal pita lemui. Doi kenang nuh kang krom benyu miak saya kapi mania tetu bangka kerohom pong dai. Kena dai mui krop dabah krom ne onkleh tepuk bandai Cristiano Ronaldo tiet. ក្រោយពីធ្វើមួយបានល្អក្នុងពានធំJUCL នេះហើយលោករីជូហ្វូឌីណាន់វិភាគថាដំណែងរបស់លោកអូឡេទំនងជាពិបាករិះសាណាស់រហូតដល់ចាប់រដូវកាលនេះប្រសិនបើលោកនៅតែបន្តដឹកនាំមិនបានល្អមួយវិញទៀតបាននៅចាប់រដូវកាលនេះក្រុមមែនយូបានអាចឈ្នះពានរង្វាន់ណាមួយបាននោះលោកអូឡេក៏ត្រូវដកចេញពីកៅអីដឹកនាំក្រុមផងដែរCO7ស្មើកំណត់ត្រារបស់មេស៊ីនិងកាស៊ីឡា យ៉ាងបយជាក្រុមទីសាំងស្រមួយដែលគ្រីស្ទីណូរកក្របបាល់បញ្ចូលទីក្នុងពីរង្វាន់យូហ្វាឆេមពីនស្លីកបន្តពីសុតចូលក្របទីមួយឯមែនឆេស្ទើរយូណៃតេដក្នុងការប្រកួតនេះថ្ងៃទី14ខែកញ្ញាសាមសិបប្រាំមួយក្រុមនេះស្មើនឹងចំនួនដែលលីអូណែលមេស៊ីធ្វើបានដូចគ្នានៅពេលកន្លងមកមិនត្រឹមតែប៉ុណ្ណឹងទេរ៉ូណាល់ដូក៏បានតាមស្មើកំណត់ត្រារបស់ដឹកអ្នកចាំទីឯកកាស៊ីឡាផងដែរអ្នកទាំងពីរចូលលេងបានច្រើនជាងគេនៅយូហ
2014ស្លាតាននឹងមិនមានវត្តមានលេងប៉ះលីវើពូលសម្រាប់ប្រកួតបាក់ឆាក UCL ទេខ្សែប្រយុទ្ធស៊ុយអែតស្លាតានអ៊ីប្រាហ៊ីម៉ូវិចនឹងមិនមានវត្តមានលេងប៉ះក្លឹបលីវើពូលសម្រាប់ការប្រកួតបាក់ឆាក Pool B នៃព្រឹត្តិការណ៍ UEFA Champions League ដែលនឹងធ្វើឡើងនៅយប់ថ្ងៃពុធនោះទេនេះបើតាមការបញ្ជាក់របស់លោក Stefano Pioli គ្រូបង្គោលក្លឹប AC Milan នៅក្នុងថ្ងៃនេះយោងតាមការលើកឡើងរបស់លោកប៉ៃអូលីខ្សែប្រយុទ្ធរុកនេះដើមឡើយជាពីរបួសចង្កូមដែលឈឺតាំងពីខែឧសភាមកតែក្រោយមកកីឡាកររុកនេះក៏មានបញ្ហាកែងជើងបន្តទៀតកាលពីពេលថ្មីៗនេះគ្រូអេស៊ីមីឡានយល់ថារបួសនេះប្រហែលមកពីឈឺនៅកីឡាឋានសានស៊ីរ៉ូដែលជាមូលដ្ឋានរបស់ខ្លួនហើយលោកក៏មិនចង់ប្រថុយដាក់ស្លាតានឲ្យចូលលេងនៅដំណាក់កាលនេះផងដែរលីវើពូលនឹងបើកទ្វារកីឡាឋានអេនហ្វីលស្វាគមន៍អេស៊ីមីឡានសម្រាប់ការប្រកួតដំបូងនៅក្របខ័ណ្ឌប្រកួតទ្វេអឺរ៉ុបនៅម៉ោង2យប់ថ្ងៃពុធរំលងអាទិត្យឈានចូលថ្ងៃព្រហស្បតិ៍អារ៉ាមពុតមានដឹងថារ៉ូណាល់ដូនិយាយថាមិនអត់ក្រោយមែនញូចាញ់យ៉ាងបយយប់មិញខ្សែប្រយុទ្ធក្លឹប Manchester United កីឡាករ Cristiano Ronaldo បានទទូចឲ្យមិត្តរួមក្រុមថែខ្លួនប្រាណឲ្យបានល្អនិងផ្ដោតអារម្មណ៍ក្នុងការប្រកួតបន្តទៀតបន្ទាប់ពីក្លឹបបានទទួលរងបរាជ័យក្នុងការប្រកួតបើកឆាកនៃក្របខ័ណ្ឌ Champions Leagueជាការពិតណាស់ពិតជាភ្ញាក់ផ្អើលមែនទែនកាលពីយប់មិញដែលមែនយូបានរងបរាជ័យក្រោមថ្មីជើងយ៉ាងបយក្នុងលទ្ធផល2-1បន្ទាប់ពីបានបើកការនាំមុខដោយរ៉ូណាល់ដូប៉ុន្តែដោយសារកាត់ក្រហមរបស់អារ៉ុនវ៉ាន់ប៊ីសាកាបានធ្វើឲ្យទម្រង់លេងរបស់ក្រុមប្រែប្រួលនឹងត្រូវបានយ៉ាងបយវិបកយកឈ្នះតែម្ដងរ៉ូណាល់ដូបាននិយាយថាវាមិនមែនជាលទ្ធផលដែលយើងចង់បានប៉ុន្តែពេលនេះជាពេលដែលយើងត្រូវថែរក្សាខ្លួននិងផ្ដោតអារម្មណ៍លើការប្រកួតខាងមុខទៀតWenger នៅតែគិតថា Arsenal ជាក្រុមល្អទោះចាញ់3ប្រកួតជាប់ៗគ្នាក្នុងចំណោម4ប្រកួតលោក Arsene Wenger អតីតអ្នកចាត់ការក្លឹប Arsenal នៅតែយល់ឃើញថាក្លឹបកំភ្លើងធំនេះជាក្រុមមួយដែលល្អនិងពោពេញដោយសមត្ថភាពគ្រប់គ្រាន់តែម្ដងទោះជាក្រុមនេះចាញ់3ប្រកួតជាប់ៗគ្នាក្នុងចំណោម4ប្រកួតក្នុងក្របខ័ណ្ឌ Premier League លោក Wenger បាននិយាយទៅកាន់ Be In Sport កាលពីពេលថ្មីៗតើទៅនឹងរឿងនេះថាជាដំបូងនិយាយឲ្យស្មោះត្រង់តែម្ដងទៅខ្ញុំចូលចិត្តនិយាយអ្វីពីការយកឃើញរបស់ខ្ញុំខ្ញុំជាអ្នកគាំទ្រ Arsenal ម្នាក់ខ្ញុំយល់សន្តិភាពរបស់ក្លឹបពេលនេះយើងមិនគួរនិយាយថាមិនមិនទេយ៉ាងណាសម្រាប់ខ្ញុំថាក្រុមនេះជាក្រុមដែលល្អនិងពេញដោយសមត្ថភាពគ្រប់គ្រាន់តែម្ដងលោកបានបន្តថាខ្ញុំជាមនុស្សដែលគិតតែល្អៗព្រោះខ្ញុំយល់ថាការពិបាកប្រកួតដំបូងនឹងគឺពួកគេប៉ះជាមួយក្រុមលំបាកពីប្រកួតហើយChelsea និង Man City និយាយពីកំហុសរបស់ក្រុមនេះមានតែមួយទេគឺប្រកួតចាញ់ Brentford ដំបូងហ្នឹងយ៉ាងណាឥឡូវនេះខ្ញុំមានតែជូនពរឲ្យកីឡាករពួកគេណាដែលមានរបួសឲ្យឆាប់ជាសះស្បើយព្រោះខ្ញុំយល់ឃើញភាពខ្លាំងរបស់ក្លឹបមួយហ្នឹងគឺនៅពេលពួកគេត្រឡប់មកវិញនឹងហើយក្រោយឈ្នះមួយប្រកួតក្នុងចំណោមបុំប្រកួតនៅខណៈនេះ Arsenal ឈរនៅលំដាប់ទី16អំណោះក្នុងការប្រកួត Premier League ដោយមានតែ3ពិន្ទុប៉ុណ្ណោះទូឆែលផ្ដាំតកូនក្រុមរុកនេះឲ្យប្រឹងវឹកហាត់បន្ថែមពំនោះទេនឹងមិនបានចូលលេងឡើយលោកគ្រូបង្វឹកថូម៉ាស់ទូឆែលបានផ្ដាំទឹកខ្សែការពារ Ben Chilwell
ឲ្យអត់ធ្មត់នឹងប្រឹងប្រែងហ្វឹកហាត់បន្ថែមទៀតបើសិនជារូគេចង់ជាប់ចម្រើនដើម្បីអ្នកដំបូងនៅក្លឹបឆេលស៊ីដោយកាលពីរដូវកាលមុន Chilwell បង្ហាញខ្លួនដល់ទៅ27ប្រកួតនៅរដូវកាលមុននឹងបានក្លាយជាកីឡាករស្នងមួយរូកដែលបានរួមចំណែកជួយឆេលស៊ីយកឈ្នះមែនស៊ីធីនិងលើកពានឆេមពីនស្លីកបានសម្រេចប៉ុន្តែលើនេះលោកធូឆែលបានងាកមកដាក់ម៉ាកូសឡុនសូឲ្យចូលលេងជំនួសតំណែងគេវិញ យ៉ាងណាមិញលោកគ្រូបានផ្ញើសារទៅកីឡាករសេចក្តីអង់គ្លេសនេះថាគេត្រូវតែប្រឹងប្រែងនិងរក្សាភាពអត់ធ្មត់បើមិនចង់ចូលលេងដូចមុនលោកបានថ្លែងថាគេបានជួយក្រុមលើកពានឆេមពីនស្លីកនិងបានលេងកាយសម្បទាប្រឹងតែធ្វើបានល្អនៅចុងរដូវកាលមុនបន្ទាប់មកការប្រកួតយូរ៉ូក៏ចូលមកដល់តែគេរៀងពិបាកបន្តិចដោយសារគេរំពឹងទុកថានឹងបានចូលលេងទាំងដែលជាស្ដែងគឺគេមិនបានចូលលេងទេវាពិតជាពិបាកសម្រាប់គេក្នុងការរក្សាភាពស្ងប់ហើយពេលនេះ
ួយខ្ញុំគិតថាវាសំខាន់ណាស់សម្រាប់ Chivel ក្នុងការបន្តវឹកហាត់បន្តទៅមុខរយៈពេល5សប្តាហ៍ហើយគេក៏បានទទួលការសម្រាកផងដែរពួកយើងក៏បាននិយាយជាមួយគេតទៅនឹងស្ថានភាពនេះដែរគឺគ្មានអ្វីត្រូវបារម្ភទេគេត្រូវតែអត់ធ្មត់និងខំវឹកហាត់បន្តទៀតវិឆ្នាល់ដុំខ្ញុំចង់តនៅ Liverpool តែ Liverpool មិនត្រូវការខ្ញុំខ្សែការពីហូឡង់កីឡាករចូជីនីអូវិឆ្នាល់ដុំបានប្រាប់សារព័ត៌មានបាទតបារាំងលើគីបថាខាងក្លឹប Liverpool មិនត្រូវការគេឡើយទោះបីជាគេចង់នៅហងក្រហមបន្តក៏ដោយកីឡាកររូបនេះបាននិយាយថាអ្នកដើរតាមអារម្មណ៍របស់អ្នកប៉ុន្តែខែមុនខ្ញុំបានបញ្ចេញនៅទឹកចិត្តចង់បន្តនៅ Liverpool តែដោយគ្មានប្រាប់លម្អិតអ្វីនោះទេ Liverpool មិនបានផ្ដល់នូវអារម្មណ៍មួយថាចង់បន្តរក្សាទុករូបខ្ញុំក្នុងករណីនេះយើងមានតែដើរទៅមុខនេះបើតាមការបន្ថែមរបស់ចូជីនីអូវិឆ្នាល់ដុំកីឡាករនេះក៏បានចែកផ្លូវជាមួយ Liverpool ហើយកីឡាករក៏បំរុងនឹងទៅ Barcelona ទៅហើយតែការចរចាយូរពេកហើយទៅវិញទៅមកខ្សែបម្រើហូឡង់នេះក៏សម្រេចទៅលេងនៅ Paris Saint-Germain វិញនៅឆ្នាំ2021នេះល្អទៅល្អទៅហើយ Lukaku ហក់តាតមួយក្បាលយ៉ាងឆ្ងាញ់ជួយ Chelsea យកឈ្នះ Zenit យប់មិញខ្សែប្រយុទ្ធក្លឹប Chelsea កីឡាករ Romelu Lukaku នៅតែបង្ហាញគុណភាពក្នុងការបញ្ចប់ទីបានយ៉ាងល្អក្នុងការប្រកួតទល់នឹង Zenit St. Petersburg នៃក្របខ័ណ្ឌ Champions League កាលពីយប់មិញនេះជាការពិតណាស់នៅក្នុងវគ្គទី1 Chelsea បានបាក់ការវិសម្រុកទៅលើ Zenit ខ្លាំងមែនប៉ុន្តែអ្វីដែលគួរឲ្យសរសើរនោះគឺក្លឹបយក្សមកពីរុស្ស៊ីខាងលើព្យាយាមការពារតែល្អដែលធ្វើឲ្យក្រុមរបស់លោក Thomas Tuchel ពិបាកក្នុងការចោះចោលគណៈការប្រកួតក្នុង45នាទីដំបូងមិនមានគ្រាប់បាល់មួយគ្រាប់ណាកាត់ឡើងឡើយលោកឈានចូលវគ្គទី2 Chelsea បានបន្ថែមការវាយសម្រុកទ្វេដងហើយពួកគេពិតជាធ្វើបានមែនប៉ុន្តែត្រូវរងចាំរហូតដល់នាទីទី69ពីការតាក់មួយក្បាលដ៏ល្អរបស់ Lukaku ក្រោយទទួលបានការលើកបាល់យ៉ាងច្បាស់ពី Cesar Azpilicueta និងជាក្រុមជ័យជំនះជួយក្រុមយកឈ្នះ Zenit ក្នុងលទ្ធផល 1-0សហៅមែនបើកឆាកពី UCL Bayern តាមលុតបាសាដល់ក្នុងដី 3-0កាលពីរាត្រីថ្ងៃអង្គារកន្លងទៅត្រូវនៅថ្ងៃទី14ខែកញ្ញាឆ្នាំ2021ក្រុមម្ចាស់ផ្ទះបាសេឡូណាបានបើកទ្វារកីឡដ្ឋានខេមនូរបស់ខ្លួនទទួលស្វាគមន៍ក្រុមភ្ញៀវបាយមនិចក្នុងការប្រកួតពូល E នៃពានរង្វាន់ Champions League ជាការពិតណាស់ក្រុមយករបស់អាឡឺម៉ង់បាយមនិចដែលតែបន្តភាពខ្លាំងរបស់ខ្លួនដោយការពីយប់នេះទៀតសោតពួកគេបានទទួលជ័យជំនះទៅលើក្រុមបាសេឡូណាក្នុងលទ្ធផល 3-0កណ្ដាលឥឡូវនេះក្រុមបាយឺនបានឡើងមកឈរកំពូលតារាងម្ដងអសនមាន3ពិន្ទុពេញចំណែកបាសាកំពុងឈរនៅបាតតារាងក្រោយប្រកួតចាញ់យប់មិញនេះឯងគូបញ្ជាក់ថាក្រុមទី1របស់ក្រុមភ្នៅគឺរកបានដោយខ្សែបំរើប្រយុទ្ធចាវសា Thomas Muller នៅនាទីទី34មុនពេល Robert Lewandowski បន្ថែមពីក្រុមនៅតង់ទី2គឺនៅនាទីទី56និង85គិតអញ្ចឹងអត់លោក Carragher ហ៊ានអះអាងថាសមត្ថភាព Salah មិនចាញ់ខ្សែប្រយុទ្ធកម្រិត A រូបនេះប៉ុន្មានទេកីឡាករ Mohamed Salah គឺជាកីឡាករជាម្នាក់ដែលមានលក្ខណៈដូចទៅនឹង Cristiano Ronaldo ដែរហើយគាត់ជាខ្សែប្រយុទ្ធម្នាក់ដែលត្រូវបានគេចាត់ទុកថាជាកីឡាករល្អបំផុតគ្រប់ពេលវេលារបស់ក្រុម Liverpool នេះបើតាមការលើកឡើងរបស់ឌិតវីរៈបរោះលោក Jamie CarragherZalah ត្រូវបានគេនិយាយថាគាត់ជាកីឡាករលំដាប់ជើងមុខមួយរូបបន្ទាប់ពីគាត់រកបានក្របបាល់ទី100នៅក្នុងក្របខ័ណ្ឌទីមលីកាលពីប្រកួតនៅចុងសប្តាហ៍នេះហើយលោក Carragher ជឿជាក់យ៉ាងមុតមមថាខ្សែប្រយុទ្ធសញ្ជាតិអេស៊ីប្រុសនេះគឺស័ក្តិសមនឹងទទួលបាននៅអ្វីដែលគាត់បានធ្វើសម្រាប់ការស្នាក់នៅទៅ Anfield ព្រោះថាគាត់ជាកីឡាករល្អបំផុតគ្រប់ពេលវេលារបស់ក្លឹប
ថ្លែងប្រាប់ស្កាយស្ពតលោកខារ៉ាហ្គើបានមានប្រសាសន៍យ៉ាងដូចនេះថាខ្ញុំគិតថាម៉ូសាឡាជាកីឡាករអាជីពម្នាក់ដែលមានលក្ខណៈដូចទៅនឹងរ៉ូណាល់ដូអ៊ីចឹងគាត់បានព្យាយាមថែរក្សារាងកាយរបស់គាត់បានយ៉ាងល្អហើយខ្ញុំគិតថាម៉ូសាឡាគាត់នៅសល់ពេលវេលាច្រើនឆ្នាំទៅមុខទៀតដើម្បីអភិវឌ្ឍខ្លួនដូច្នេះខ្ញុំសង្ឃឹមថាគាត់នឹងអាចកាន់តែល្អជាងនេះទៅទៀតអ្នកតែងតែជជែកគ្នាអំពីរឿងលុយជាទ
ានព្រោះថាគាត់ធ្លាប់បានធ្វើរឿងជាច្រើនសម្រាប់លីវើពូលសូមអរគុណសម្រាប់ការទស្សនានិងកុំភ្លេចជួយចុច Subscribe ម្នាក់មួយផង